នាព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2019វេលាម៉ោង8នាទីនៅសាលសិក្ខាសាលាខាងជើងវិមានព្រឹទ្ធសភាឯកឧត្តមអ៊ុំសិរិទ្ធអគ្គលេខាធិការព្រឹទ្ធសភាបានអញ្ជើញជាអធិបតីភាពក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការបម្រើសេវាព័ត៌មានសេវាស្រាវជ្រាវនិងវិភាគច្បាប់សេវារៀបចំនិងកសាងឯកសារយោងជាជំនួយលើការងារនីតិកម្មនិងសេវាការងារគណៈកម្មការសភាដែលផ្ដល់ដោយមន្ត្រីជំនាញជាន់ខ្ពស់នៃព្រឹទ្ធសភាឥណ្ឌាជូនមន្ត្រីរាជការនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាសរុបចំនួន60រូបមានប្រសាសន៍បើកវគ្គបណ្ដុះបណ្ដាលនាឱកាសនោះឯកឧត្តមអ៊ុំសិរិទ្ធអគ្គលេខាធិការព្រឹទ្ធសភាបានសម្ដែងនៅសេចក្តីរីករាយនិងស្វាគមន៍មន្ត្រីជាន់ខ្ពស់នៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាឥណ្ឌាមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានិងបានឆ្លៀតពេលចែករំលែកបទពិសោធន៍ចំណេះដឹងចំណេះធ្វើពាក់ព័ន្ធការបម្រើសេវាព័ត៌មានសេវាស្រាវជ្រាវនិងវិភាគសេវារៀបចំនិងកសាងឯកសារយោងលើការងារនីតិកម្មសភានិងការងារគណៈកម្មការសភាជាមួយនឹងមន្ត្រីបុគ្គលិកនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាកម្ពុជាឯកឧត្តមអ៊ុំសិរិទ្ធបានរំលឹកថាព្រឹទ្ធសភានៃប្រទេសទាំងពីរមានទំនាក់ទំនងកិច្ចសហប្រតិបត្តិការល្អជាមួយគ្នានិងតែងបានជួយគាំទ្រគ្នាទៅវិញទៅមកនៅក្នុងវេទិកាអន្តរសភាតំបន់និងអន្តរជាតិដូចជា IPA, IPU ឡាបន្ថែមលើនេះអគ្គលេខាធិការដ្ឋាននៃព្រឹទ្ធសភាទាំងពីរក៏តែងតែបានគាំទ្រគ្នាទៅវិញទៅមកក្នុងក្របខ័ណ្ឌនៃអង្គការរដ្ឋបាលសភាតំបន់និងពិភពលោកដូចជាសមាគមអគ្គលេខាធិការសភាពិភពលោកជាដើមក្រៅពីនេះរដ្ឋបាលសភាទាំងពីរក៏តែងតែបានធ្វើការផ្លាស់ប្តូរទស្សនកិច្ចសិក្សារវាងគណៈប្រតិភូមន្ត្រីរបស់ខ្លួនដើម្បីស្វែងយល់អំពីការងារផ្តល់សេវាគាំទ្រការបំពេញមុខងារនីតិកម្មត្រួតពិនិត្យការអនុវត្តច្បាប់និងតំណាងរបស់សភារៀងរៀងខ្លួនដែរឯកឧត្តមមានប្រសាសន៍បន្តថាក្នុងក្របខ័ណ្ឌនៃការពង្រឹងសមត្ថភាពមន្ត្រីនិងអង្គការស្រាវជ្រាវព្រឹទ្ធសភាឥណ្ឌាធ្លាប់បានបញ្ជូនបេសកកម្មមន្ត្រីជំនាញរបស់ខ្លួនមកទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាចំនួន2លើកនៅឆ្នាំ2017និង2019ហើយមន្ត្រីស្រាវជ្រាវព្រឹទ្ធសភាកម្ពុជាក៏ធ្លាប់បានទៅធ្វើទស្សនកិច្ចនៅព្រឹទ្ធសភាឥណ្ឌានៅឆ្នាំ2018ផងដែរជាមួយគ្នានេះព្រឹទ្ធសភានៃប្រទេសទាំងពីរក្រុមកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងបច្ចេកទេសឥណ្ឌានិងកម្មវិធីរបស់មជ្ឈមណ្ឌលសិក្សានិងបណ្ដុះបណ្ដាលការងារសភាក៏ធ្លាប់បានរៀបចំវគ្គសិក្សាពិសេសសម្រាប់មន្ត្រីស្រាវជ្រាវព្រឹទ្ធសភាកម្ពុជាចំនួន2លើកផងដែរឯកឧត្តមអ៊ុំសិរិទ្ធសង្ឃឹមថាមន្ត្រីអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាកម្ពុជានឹងប្រើប្រាស់ពេលវេលានៃវគ្គបណ្ដុះបណ្ដាលនេះដើម្បីបង្កើនចំណេះដឹងផ្ទាល់ខ្លួនតាមរយៈការចែករំលែកព័ត៌មានអំពីការងារខ្លួននិងសួរសំណួរឆ្លោះបញ្ចាំងដើម្បីធ្វើការសិក្សាប្រៀបធៀបនីតិវិធីនិងរបៀបរបបនៃការអនុវត្តការងារផ្ដល់សេវាជំនាញជូនសមាជិកសភាជាមួយគ្នានេះឯកឧត្តមអគ្គលេខាធិការព្រឹទ្ធសភាស្នើឲ្យវគ្គបណ្ដុះបណ្ដាលនេះប្រព្រឹត្តទៅក្នុងទម្រង់ការងារប្រស្រ័យឆ្លោយឆ្លងគ្នាទៅវិញទៅមកនិងមានអន្តរកម្មដ៏រស់រវើករវាងគ្រូឧទ្ទេសនាមនិងអ្នកចូលរួមវគ្គបណ្ដុះបណ្ដាលនេះប្រព្រឹត្តទៅរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2019ក្រុមការសហការរៀបចំឡើងដោយអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាកម្ពុជាជាមួយនឹងអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាឥណ្ឌា